ហើយថ្ងៃនេះមិនសេកវិញនៅជុំគ្នាញ៉ាំអីនៅផ្ទះអត់ធ្វើការទេថ្ងៃនេះយ៉ាម្ដាម្នាក់ម្នាក់គឺសុំស្អាតថ្ងៃនេះបាទពីសុំដែរត្រៃអ្ហាណាទេនេះតាមគឺស្ម័គ្រអង្គរួចហើយត្រៀមបុណ្យគ្រីស្មាស់ខាងមុខនេះមកដល់ហើយបងនេះស្អីថ្មីនេះក្រៅក៏អូខេកំដររំដែរyou
ហើយញោមហើយយេតណាI'm gonna go to the hospital.